binary options មិនដូចគ្នា options ដែលខ្ញុំបង្ហាញទេ options ដែលខ្ញុំបង្ហាញមានឈ្មោះមួយទៀតគេហៅថា vanilla options បានកើតឡើងតាំងពីឆ្នាំ1973 binary options គេទំនឹងបង្កើតឆ្នាំ2008វាខុសគ្នាពី vanilla options binary options អត់មានអ្វីដែលយើងអាចទិញឬលក់បានទេដែលគេហៅថា assets ជាទ្រព្យសម្បត្តិដូចជាមាសឬក៏ភាគហ៊ុនជាឧបមាក៏ប៉ុន្តែសម្រាប់ vanilla options ដែលខ្ញុំបង្ហាញនេះគឺថាយើងអាចប្រើ options ដើម្បីទិញភាគហ៊ុនឬក៏ទិញមាសដែលគេហៅថា underlying assets សួស្តីបងប្អូនទាំងអស់គ្នាស្វាគមន៍មកដល់ channel របស់ខ្ញុំ Income Intelligence ចំពោះបងប្អូនថ្មីដែលទើបទៅមកដល់ channel នេះ channel ខ្ញុំនិយាយអំពីការធ្វើវិនិយោគនៅផ្សារភាគហ៊ុននៅសហរដ្ឋអាមេរិកសម្រាប់រយៈពេលវែងដើម្បីយើងអាចចូលនិវត្តន៍ឆាប់បើបងប្អូនមិនទាន់បានមើលវីដេអូខ្ញុំតាំងពីដើមបងប្អូនគួរតែទៅមើលចាប់ពីវីដេអូទី1បើមិនអញ្ចឹងទេបងប្អូននឹងមានការពិបាកក្នុងយល់អ្វីដែលខ្ញុំនិយាយរួចអស់ទៅហើយនិយាយអំពីការធ្វើវិនិយោគសម្រាប់រយៈពេលវែងថ្ងៃនេះខ្ញុំនឹងបន្តមេរៀននិយាយអំពី call options ខ្ញុំមានមេរៀនដែលខ្ញុំនិយាយអំពីការលក់ call options ដោយប្រើយុទ្ធសាស្ត្រ covered call ថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូនតើយើងធ្វើយ៉ាងណាបើសិនណាជាយើងចង់ទិញ call options so let's get started Buying call options August 6, 2021 Buy call options long call option អានឹងបានន័យថាម៉េចខ្ញុំនឹងបង្ហាញបងប្អូនជាហោហែតើបានន័យថាយ៉ាងម៉េចកាលណាយើង buy call options យើងជាអ្នកទិញ going long បានន័យថាយើងទិញតម្លៃថោកហើយយើងសង្ឃឹមថាតម្លៃវានឹងឡើងថ្លៃហើយយើងបានចំណេញexpecting stock to go higher. Call buyer has the right to buy the stock at the strike price before or on the expiration date. អានឹងបានន័យថាយើងជាអ្នកទិញយើងមានសិទ្ធិ buy ភាគហ៊ុន at the strike price ជាតម្លៃដែលយើងជ្រើសរើសតើយើងហ៊ានទិញភាគហ៊ុននឹងប៉ុន្មានហើយដល់ថ្ងៃកុងត្រាវាដាច់បើសិនណាតម្លៃវាឡើងហួសពី strike price ហ្នឹងឬក៏ស្មើនឹង strike price យើងអាចទិញភាគហ៊ុននឹងតម្លៃហ្នឹងបើសិនណាជាតម្លៃវាឡើងហួសពីតម្លៃ strike price ក៏យើងអាចទិញភាគហ៊ុននឹងបានដែរហើយយើងទិញភាគហ៊ុនតម្លៃនឹង strike price buyer pays premium for the right យើងមានសិទ្ធិ buy យើងមានសិទ្ធិទិញភាគហ៊ុនពីព្រោះអ្វីពីព្រោះយើងបង់លុយឲ្យគេពីព្រោះoption នឹងដូចជាកុងត្រាហើយយើងទិញកុងត្រាបើបងប្អូននៅមិនទាន់យល់ហើយត្រូវដូចថាចង់សារវាឡើងវិញបងប្អូនត្រូវទៅមើលវីដេអូរបស់ខ្ញុំដែលខ្ញុំនិយាយចាប់ផ្ដើមមុនដំបូងតើអ្វីទៅជា call តើអ្វីទៅជា put ហើយយើងនិយាយអំពីសិទ្ធិ right to buy ឬក៏ right to sell មើលវីដេអូរបស់ខ្ញុំ Seller is obligated to sell អ្នកលក់គឺថាត្រូវតែលក់ buyer យើងអ្នកទិញយើងមានសិទ្ធិក៏ប៉ុន្តែបើសិនណាជាយើងមិនចង់ទិញភាគហ៊ុនក៏បានដែរយើងធ្វើយ៉ាងម៉េចយើងលក់កុងត្រាយើងនឹងទៅអ្នកដទៃពីព្រោះកុងត្រាយើងឡើងថ្លៃកាលណាតម្លៃភាគហ៊ុនឡើងថ្លៃកុងត្រានឹងវាមានតម្លៃថ្លៃម្ល៉េះហើយយើងមិនចង់ទិញភាគហ៊ុនយើងលក់កុងត្រាយើងនឹងយកចំណេញ How to buy call options ទី1ក្នុងការទិញ call options ក្នុងយុទ្ធសាស្ត្រនេះយើងទិញ60ថ្ងៃឬក៏លើពីហ្នឹង2ថ្ងៃនេះទៅទី2 buy when low volatility ក្រោម 30% ខ្ញុំនឹងបង្ហាញបងប្អូនតើយើងមើលយ៉ាងណាដើម្បីឃើញ low volatility នៅនឹង think or swim ខ្ញុំមានវីដេអូកាលមុនដែលខ្ញុំនិយាយអំពី options ខ្ញុំបានបង្ហាញរួចទៅហើយប៉ុន្តែខ្ញុំនឹងបង្ហាញបងប្អូនថែមទៀតទី3តើ stock នឹងវាឡើងចុះប៉ុណ្ណាបើកាលណាវាឡើងខ្លាំងគឺថា
តម្លៃវាខ្ពស់យើងជាអ្នកទិញយើងចង់ទិញថោកម្ល៉េះហើយយើងចង់ low volatility អានឹងបើសិនណាជាយើងប្រៀបធៀបទៅដោយថាមនុស្សផ្អើលជួលជាបលទៅទិញអ្វីមួយគឺថា volatility វាពោះក៏ប៉ុន្តែបើថាធម្មតាគ្មានអ្នកណារវល់អីទិញរបស់ឧបមាថាអានឹងគឺថា low volatility សម្រាប់ options កាលណា high volatility premium វាថ្លៃកាលណា low volatility premium វាថោកយើងជាអ្នកទិញយើងចង់ទិញកាលណា premium វាថោកទី4 but plan on getting out in 30 days or so ថ្មីបើសិនណាជាយើងទិញកុងត្រានេះរយៈពេល60ថ្ងៃក៏ប៉ុន្តែគោលបំណងយើងនឹងបិទកុងត្រានេះក្នុងចំនួនកាលណាវាមានតែ30ថ្ងៃនៅសល់អូខេដល់តែថ្ងៃវាដាច់អញ្ចឹងឧបមាថាយើងទិញវាចំនួន60ថ្ងៃថ្ងៃនេះជាថ្ងៃទី6ខែ8អញ្ចឹងកាលណាយើងដល់ខែ9ថ្ងៃទី6អានឹង30ថ្ងៃពីឥឡូវនេះហើយយើងនៅសល់តែ30ថ្ងៃយើងត្រូវបិទវាខ្ញុំនឹងបង្ហាញបងប្អូនតើហេតុអ្វីបានយើងចង់បិទវាទី5 high risk can win big or lose it all បានន័យថាកាលណាយើងទិញ call options មានហានិភ័យច្រើនក៏ប៉ុន្តែយើងអាចចំណេញច្រើនហើយបើសិនណាជាយើងខុសយើងអាចខាតទាំងអស់មិនត្រឹមតែប៉ុណ្្នឹងទេគឺថាមិនត្រឹមតែ high risk ម្យ៉ាងទៀតថ្លៃកាលណាយើងទិញ call option បើយើងទិញកាលណា low volatility ក៏នៅតែថ្លៃដែរ buy on a breakout or on a bounce អានេះគ្រាន់តែជា technical analysis កាលណាយើងមើលតារាងតើយើងរកមើលពេលណាយើងគួរទិញ call option កាលណាយើងទិញយើងចង់មើលដូចថាភាគហ៊ុនតម្លៃវាខ្ញុំតែងតែនិយាយថាតម្លៃភាគហ៊ុនវាមិនឡើងឬក៏ចុះត្រង់ភ្លឹងទេវាឡើងវាចុះវាឡើងវាចុះអញ្ចឹងតាមធម្មតាយើងចង់ buy on a bounce បានន័យថាវាឡើងវាចុះវាឡើងវាចុះវានឹងឡើងមកវិញថាម្ល៉េះហើយយើងចង់ទិញកាលណាវាចុះហើយវាផ្ទាត់ឡើងមកវិញអានឹងគេហៅថា bounce អាហ្នឹងឯងចំណុចហ្នឹងឯងដែលយើងចង់ទិញឬមួយយ៉ាងទីកាលណាវា break out បានន័យថាម៉េចជួនណាតម្លៃភាគហ៊ុនវានៅគេហៅថា consolidation គឺថាវាអត់មានឡើងវាអត់មានចុះវាឡើងចុះដែរប៉ុន្តែបើសិនណាជាយើងមើលទូទៅគឺថាវានៅតម្លៃដែរវាឡើងចុះឡើងចុះ flat អញ្ចឹងឯងដែរឡើយចុះឡើងក៏ប៉ុន្តែថ្ងៃណាមួយវាឡើងខ្ពស់អានឹងហើយគេថា break out ពីព្រោះវាឡើងមកកន្លែង resistance ពីមុនហើយវាកំតិចទំនប់ហ្នឹងresistance ហ្នឹងហើយវាឡើងទៅលើទៀតអានឹងគេហៅថា break out don't risk more than 1 to 2% of your capital បានន័យថាយើងមិនត្រូវចំណាយលើពី1ឬក៏2% ដើមរបស់យើងអញ្ចឹងឧបមាថាយើងមាន$100យើងមិនត្រូវចំណាយលើពី$1ឬក៏$2ទេដើម្បីទិញ call options ព្រោះអ្វីព្រោះយើងនឹងខាតខ្លះយើងនឹងចំណេញខ្លះហើយទូទៅយើងមិនចង់ឲ្យកាលណាយើងខាតទៅយើងខាតដើមទាំងអស់100%មិនទេយើងត្រូវបំរុងទុកជាមុនបើសិនណាជាយើងខាតតែ1% ម្ដងគឺថាយើងអាចធ្វើ call option 100ដងដើម្បីយើងខាតទាំងអស់ម្ល៉េះហើយយើងមានខាតខ្លះមានចំណេញខ្លះគឺថាយើងអាចធ្វើបានរយៈពេលវែងបើសិនណាបងប្អូនមាន$100ហើយចំណាយ$100ហើយយើងខាតអស់អត់ធ្វើអីកើតទៀតទេតែម្ដងអញ្ចឹងគឺថា dual hand chain always place a limit order after 1 hour of opening យើងដាក់បញ្ជាយើងគឺថាយើងត្រូវចាំអបផ្សារបើក1ម៉ោងសិនចាំដាក់ order ដាក់បញ្ជាយើងហើយអ្វីពីព្រោះរយៈពេល1ម៉ោងមុនដំបូងហ្នឹងវាមនុស្សវាញ៉ាយច្រើនថាវាមិនទាន់ stable ម្ល៉េះហើយយើងចង់ចាំប្រហែល1ម៉ោងមើលវាយើងចាំប្រហែល1ម៉ោងហើយយើងមើល option chain ហើយយើងជ្រើសរើសតើមួយណាដើម្បីយើងទិញ buy to open to enter a contract សម្រាប់ option
គឺថាយើងទិញ to open buy to open ហើយសម្រាប់លេខ8នេះដូចខ្ញុំថាយើង limit order យើងមិនប្រើ market order always អានឹងត្រូវជា limit order ជានិច្ចគឺថាគេអានឹងបានន័យថាយើងកំណត់វាជានិច្ច sell to close to exit a contract បើសិនណាជាយើងឃើញថាយើងចំណេញឬមួយយើងខាតយើងចង់បិទកុងត្រាហ្នឹងយើងត្រូវធ្វើម៉េចយើងត្រូវធ្វើ sell to close អញ្ចឹងយើងចង់មើលបន្ថែមទៀតតើទិញ call option ហ្នឹងវាមានប្រទេសអ្វីខ្លះអញ្ចឹងយើងចង់មើលការចំណេញហើយនឹងការខាតក្នុងការទិញ call option គឺថាយើងមាន limited loss បានន័យថាម៉េចបានន័យថាយើងសម្រេចរួចទៅហើយចំនួនប្រមាណដែលយើងហ៊ានខាតបើសិនណាជាវាមិនដើរផ្លូវដែលយើងសង្ឃឹមម្ល៉េះហើយគឺថាយើងដឹងមុនតើយើងនឹងខាតប៉ុណ្ណា maximum loss បើនឹង premium paid កាលណាយើងទិញកុងត្រានេះកាលណាយើងទិញ call option យើងមាន premium ដែលយើងត្រូវចំណាយអា premium នឹងហើយជា maximum loss គឺថាធំបំផុតដែលយើងអាចខាតគឺជាចំនួន premium ដែលយើងបង់ឲ្យគេទី4 break even price ស្មើនឹង strike price plus premium អញ្ចឹងក្នុងការទិញ call option យើងត្រូវមាន premium យើងត្រូវមាន strike price យើងត្រូវមាន expiration date អញ្ចឹង premium ជាតម្លៃដែលយើងបង់ឲ្យទៅគេ strike price ជាតម្លៃដែលជាកំណត់ដែលយើងថាតម្លៃភាគហ៊ុនវានឹងឡើងពីលើហ្នឹងឬក៏អត់បើសិនណាជាវាឡើងលើហ្នឹងយើងនឹងចំណេញក៏ប៉ុន្តែតើវាត្រូវឡើងប៉ុណ្ណាដើម្បីយើងចំណេញពីព្រោះយើងបង់លុយឲ្យគេរួចទៅហើយជា premium ឡោះហើយដើម្បីយើងឲ្យបានដើមវិញឲ្យបានមិនខាតគឺថាស្មើដើមវិញតម្លៃភាគហ៊ុននឹងត្រូវតែស្មើនឹង strike price បូកជាមួយនឹង premium ដែលយើងបង់ឲ្យគេខ្ញុំនឹងបង្ហាញបងប្អូនថែមទៀត profit ស្មើនឹង unlimited profit គឺថាគ្មានកម្រិតទេយើងអាចបានរហូតដល់កប់ពពកបើសិនណាជាភាគហ៊ុននឹងវាអាចឡើងខ្ពស់ប៉ុណ្ណោះថាប៉ុន្តែដើម្បីចំណេញគឺថាអាលេខទី4តម្លៃភាគហ៊ុនត្រូវឡើងខ្ពស់ជាងតម្លៃដែលយើងសរុបវា strike price ហើយនឹង premium លេខ6 must cut loss when losing 50% to minimize loss អានេះគ្រាន់តែជាយុទ្ធសាស្ត្រយើងដើម្បីយើងកម្រិតតើចំនួនប៉ុណ្ណាដែលយើងចង់ឲ្យខាតយើងមិនចង់ឲ្យខាតច្រើនមិនលះហើយយើងប្រើយុទ្ធសាស្ត្រនេះកាលណាយើងទិញ call option យើងត្រូវមើលវាតើ premium ហ្នឹងវាចុះឬក៏វាឡើងអូខេពីព្រោះយើងបង់លុយឲ្យគេរួចទៅហើយកាលណា premium ហ្នឹងវាយើងខាតយើងគេនឹងបង្ហាញយើងកាលណាយើងខាតឧបមាថាយើងបង់ឲ្យគេ$2ប៉ុន្តែតម្លៃភាគហ៊ុនវាចុះថាចុះអានឹងបានន័យថាមិនបានន័យយើងខាត premium ដែលយើងបង់ឲ្យគេបើសិនណាយើងឃើញថាវាចុះយើងបង់ឲ្យ$2ឥឡូវហ្នឹងគេកាត់$1យើងឃើញអញ្ចឹងយើងត្រូវបិទកុងត្រាយើងព្រោះយើងមិនចង់ឲ្យខាតទាំង$2គោលបំណងនេះគឺថាយើងមិនចង់ឲ្យខាតធំពីព្រោះកាលណាយើងឃើញថាតម្លៃភាគហ៊ុនឬក៏ទិសដៅភាគហ៊ុនវាដើរខុសទិសដៅដែលយើងចង់បានយើងត្រូវបិទកុងត្រាភ្លាមបើមិនចឹងទេយើងខាតទាំងអស់100% ចំនួន premium ដែលយើងបង់ខ្ញុំនឹងបង្ហាញបងប្អូនថែមទៀត